ដល់ម៉ោងឌឺដងគ្នាទៀតហើយបងប្អូនបាទខ្ញីចាស់គឺកីឡាករ Thomas Müller បានធ្វើការព្រមានទៅតារាឆ្នើមរបស់ក្រុម PSG រូបនេះថាក្រុម AC បាយឺមីនិចគឺបានរៀបក្បួនរួចរាល់ហើយដើម្បីបញ្ឈប់រូបគេខ្សែបម្រើប្រយុទ្ធចាស់ភាសាគឺកីឡាករ Thomas Müller បាននិយាយព្រមានទៅកាន់កីឡាករ Kylian Mbappé ដែលជាខ្សែប្រយុទ្ធរបស់ក្រុម Paris Saint-Germain ថាក្រុម AC បាយឺមីនិចគឺបានរៀបផែនការរួចរាល់ហើយដើម្បីបញ្ឈប់រូបគេនៅក្នុងការប្រកួតពានរង្វាន់ UEFA Champions League ជើងទី2នៅក្នុងរាត្រីនេះគួររំលឹកផងដែរថាបើការពីការប្រកួតជើងទី1នៅក្នុងពានរង្វាន់ UEFA Champions League រវាងក្រុម Paris Saint-Germain ជាមួយនឹងក្រុម AC បាយឺមីនិចគឺធ្វើឡើងនៅទឹកដី Parc des Princes ហើយនៅក្នុងការប្រកួតនោះឃើញថាក្រុម AC បាយឺមីនិចពួកគេពិតជាធ្វើបានល្អខ្លាំងមែនទែនដោយអាចយកឈ្នះទៅលើក្រុមប៉ារីសក្នុងលទ្ធផល 1-0 ហើយនៅក្នុងយប់នេះផងដែរគឺជាការប្រកួតជើងទី2នៅវេលាម៉ោង3រំលងអាធ្រាត្រក្នុងពានរង្វាន់ UEFA Champions League យើងនឹងចាំមើលថាតើក្រុម Paris Saint-Germain បើអាចសងសឹកជាមួយនឹងក្រុម AC បាយឺមីនិចបានឬក៏អត់បើស្រួលមិនស្រួល AC បាយឺមីនិចដាក់ទៀតក៏ថាបានដែរមែនទែនទៅបងប្អូនបាទសម្រាប់កីឡាករ Kylian Mbappé នេះត្រូវបានអ្នកគ្រប់គ្រងបាទក៏ដូចជាអ្នកវិភាគមួយចំនួនរំពឹងទុកថាបាទរូបគេប្រហែលជានឹងអាចរកគ្រាប់បាល់បាននៅរាត្រីនេះហើយក៏ជួយឲ្យក្រុម Paris Saint-Germain នេះបាទឆ្លងផុតវគ្គ16ក្រុមឡើងទៅជុំបន្ទាប់ជាមួយនឹងក្រុមតាវឃីវឆែលស៊ីប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយបំផុតសម្រាប់ក្រុម Paris Saint-Germain ទាំងមូលនោះគឺពួកគេបាទត្រូវអវត្តមានកីឡាករ Neymar JR ដែលគាត់កំពុងតែសម្រាប់ជាបាល់របួសដែលត្រូវបាទព្យាបាលនឹងគឺរហូតដល់ចប់រដូវកាលនេះតែម្ដងអាណិត Neymar ខ្លាំងមែនទែនបងប្អូនបាទលោកអុកញ៉ាប៉ុន្តែសម្រាប់ Neymar គាត់បានបង្ហោះនៅលើបណ្ដាញសង្គម Facebook របស់គាត់ដែរថាគាត់នឹងត្រឡប់មកវិញជាមួយនឹងភាពខ្លាំងជាងមុនទៅទៀតបាទជូនពរឲ្យលោកអុកញ៉ាបាទឆាប់ជាសះស្បើយពីរបួសនេះផងដែរយ៉ាងណាមិញតាក់ទងជាមួយនឹងការប្រកួតនៅរាត្រីនេះបាទកីឡាករ Thomas Müller ដែលជាខ្ញីចាស់មួយរូបហ្នឹងក៏គាត់បានលើកឡើងយ៉ាងដូចនេះថា Mbappé គឺជាកីឡាករដែលសុបបញ្ចូលទីបានច្រើនជាងគេបំផុតឲ្យ PSG ពួកយើងគឺបានរិះរកវិធីដើម្បីបញ្ឈប់គាត់ប៉ុន្តែនេះគឺជាប្រភេទកីឡាដែលលេងជាក្រុមវាមិនមែនជាសំណួរដាច់ចោលនោះទេសម្រាប់បញ្ឈប់តែកីឡាករណាម្នាក់យើងត្រូវតែកាត់បន្ថយភាពទំនេររបស់គាត់នៅតំបន់កណ្ដាលហើយពួកយើងត្រូវមានភាពក្លាហានក្នុងការលេងតទល់មួយទល់មួយជាមួយនឹងគាត់ប្រសិនបើគាត់អាចឆ្លងផុតកីឡាករមួយនោះនឹងនៅសល់កីឡាករម្នាក់ទៀតនៅខាងក្រោយពិភពលោកទាំងមូលចូលចិត្តមើលគាត់លេងបាល់ទាត់ប៉ុន្តែថ្ងៃស្អែកយើងមិនចង់មើលគាត់នោះទេប្រសិនបើផែនការរបស់យើងមានប្រសិទ្ធភាពគាត់នឹងបាត់បង់នៅភាពរីករាយហើយបាទនេះគឺជាការលើកឡើងក៏ដូចជាខ្សែប្រមានមួយទៅកាន់កីឡាករ Kylian Mbappé ឲ្យត្រៀមខ្លួនឲ្យហើយទៅបាទយប់នេះដឹងតែដេកដោយអាថ្នោតហើយនេះគឺជាចិត្តសាស្ត្រមួយរបស់ក្រុម AC Bayern Munich ផងដែរ Mbappé កំពុងតែភ័យហើយអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទមានគុណបាល់ស៊ីបាទជួបគ្នានៅព័ត៌មានកីឡាក្រោយៗទៀត